ិមិត្តទូរទស្សនិកជនជាទីគោរពដីឡាយទាហានចំនួន36នាក់ត្រូវបានសម្លាប់នៅភៀកកណ្ដាប្រទេសនីសេរីយ៉ាយោធាបាននិយាយកាលពីថ្ងៃប្រហ័សថាទាហានសរុបចំនួន36នាក់ត្រូវបានសម្លាប់កាលពីថ្ងៃច័ន្ទនៅក្នុងការស្ទាក់ចាប់ដោយពួកភេរវកករនឹងការធ្លាក់ឧធំភេកចៈយោធានៅក្នុងរដ្ឋនៃសេរីយ៉ាភៀកកណ្ដាលនៃប្រទេសលោកអេដវើដប៊ូបាអ្នកនាំពាក្យយោធាបានប្រាប់អ្នកយកព័ត៌មាននៅក្នុងសន្និសីទសារព័ត៌មាននៅអាប៊ូចារដ្ឋធានីរបស់ប្រទេសនីសេរីយ៉ាថាកងទ័ពត្រូវបានស្ទាក់ចាប់ដោយពួកភេរវកករនៃក្រុមមិនស្គាល់អត្តសញ្ញាណកាលពីថ្ងៃច័ន្ទហើយទាហានមួយចំនួនត្រូវបានសម្លាប់ក្នុងអំឡុងពេលការបាញ់ប្រហារលោកប៊ូបាបាននិយាយថាឧធំភេកចៈយោធាដែលប្រើដើម្បីជំលះអ្នកស្លាប់និងរបួសត្រូវបានរកឃើញធ្លាក់នៅជិតកន្លែងស្ទាក់ចាប់នាំឲ្យចំនួនទាហានស្លាប់កាលពីថ្ងៃច័ន្ទដល់36នាក់លោកបាននិយាយថាមូលហេតុនៃការធ្លាក់ឧធំភេកចៈនៅមិនទាន់ដឹងនៅឡើយខណៈការស៊ើបអង្កេតកំពុងដំណើរការដើម្បីកំណត់ពីមូលហេតុ